ចូលរួមក្នុងការបលែងថ្ងៃនេះដើម្បីជួយគ្រប់គ្រងឬក៏អភិរក្សរក្សាកុំឲ្យបាត់បង់អញ្ចឹងយើងជួយអភិរក្សវាដើម្បីឲ្យមានកូនចៅបន្តទៀតដើម្បីឲ្យសត្វនេះអាចនឹងសម្បូរឡើងវិញ កម្មវិធីឡើងថ្ងៃហ្នឹងគឺជាគោលដៅមួយសម្រាប់អប់រំផ្សព្វផ្សាយដល់ជាពលរដ្ឋទាំងអស់ពិសេសអ្នកដែលបានចូលរួមហ្នឹងឲ្យស្គាល់ពីប្រភេទហ្នឹងហើយឲ្យគាត់ចូលរួមការពារថែរក្សាអភិរក្សប្រភេទហ្នឹងពីព្រោះវាជាប្រភេទដែលធនធានជលផលដែលកម្របើកណុតដើររួមតាមខ្សាច់ហ្នឹង ដើររួមមើលឃើញដែលជើងវាឡើងទៅចាក់ហូរទៅខ្ញុំចេះរួតាំងពីខ្ញុំនៅតូចតូចខ្ញុំចេះពីម៉ែខ្ញុំដើររួទៅខ្ញុំឃើញម៉ែខ្ញុំរួធ្វើតាមគាត់ទៅចាខ្ញុំចេះតាំងពីតូចតូចហើយយុវ 2-3 ដប់មកទៅខ្ញុំរួបានកាលមកជំនាន់នឹងបានចាក់យកទៅស្ងោហូប Thank you.